អីមតូរេតស្អ្នកជនជាទីគោរពនិងជាទីមេត្រីដោយឡែកក្រសួងតំណាក់តំណងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចត្រូវបានបដូរឈ្មោះទៅជាក្រសួងអធិការកិច្ចវិញ នេះបើយងតាមសេចក្តីប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023ក្រមអធិបតេយ្យភាពអាយ៉ាត់ដាំកទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុវត្តសេចក្តីព្រៀងក្នុងការកែសម្រួលក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិភាពនិងអ திக ារកិច្ច ទៅជាក្រសួងអធិការកិច្ចវិញក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសิทธิภาพនិងអធិការកិច្ចកាលពីឆ្នាំ2006មានលោកជំទាវអបនីយុរដ្ឋមន្ត្រីម៉ែសំអនជារដ្ឋមន្ត្រីចំណាយក្រសួងអធិការកិច្ចដែលទើបបដូរឈ្មោះនេះមានអៃចដំហួតហាក់ជារដ្ឋមន្ត្រី ទុំជម្រាបថានៅឆ្នាំ1999រាជរដ្ឋាភិបាលបានបង្កើតក្រសួងទំនាក់ទំនងជាមួយប្រសិទ្ធភាពនិងអធិការកិច្ចក្នុងគោលបំណងលើកកម្ពស់និងពង្រឹងអភិបាលកិច្ចដើម្បីធានាប្រសិទ្ធភាពសុចរិតភាពមនេសិការវិជាជីវៈវិនិច្ឆ័យការងារនិងភាពស្អាតស្អំរបស់រដ្ឋបាលសាធារណៈព្រមទាំងបានចូលរួមចំណែកទុបស្កាយប្រយុទ្ធប្រឆាំងកាត់បន្ថយនិងជៀសទលប់បំបត្តិអំពើពុករលួយវិស័យអធិការកិច្ចនិងភាពចាំបាច់របស់រាជរដ្ឋាភិបាលក្នុងការប្រកួត ទូនីតិព្រឹរកិច្ចលើវិស័យទំនាក់ទំនងជាមួយរដ្ឋាភិបាលប្រសិទ្ធភាពជួនស្ថាប័ននានាការបដិឈ្មោះក្រសួងជាក្រសួងអធិការកិច្ចពិតជាឆ្លើយតបនឹងកម្មវិធីនយោបាយរបស់រដ្ឋាភិបាលអាណត្តិទី7និងយុទ្ធសាស្ត្របច្ចាកានដំណាក់កាលទី1ស្មារតីនៃកិច្ចប្រជុំដែលបានប្រព្រឹត្តទៅនៅឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2023និងបំណងប្រាថ្នារបស់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការរបស់ក្រសួងទំនាក់ទំនងជាមួយ ប្រសិទ្ធភាពប្រសិទ្ធភាពនិងអ திகார កិច្ច